អាយជានេតិបំផត់លោកដិនសុមេធិរិទ្ធបានចេញលិខិតសំទោសជាសាធារណៈចំពោះការថ្លាយលើសលោះកន្លងមកដែលធ្វើឲ្យប៉ះពាល់អារម្មណ៍ដល់គ្រូបង្រៀននិងមហាជនសវាកុមប្រេមតវិលមកកាន់នេតិបរមានចិត្តនិងអន្តរាជចិត្តថ្មីថ្មីលោកដិនសុមេធិរិទ្ធនៅថ្ងៃទី7ខែមេសាឆ្នាំ2023បានចេញលិខិត សោមការអភ័យទោសចំពោះសម្ដីជ្រុលជ្រូសដែលថ្លែងបះពាល់ដល់កិត្តិយសរបស់គ្រូបង្រៀននិងប្រជាពលរដ្ឋកម្ពុជាពពាន់អ្នកមានអ្នករ.នេះបងយងតាមលិខិតលោកបានរៀបរាប់ឲ្យដឹងថាសោមលំអ온កាយលើកមករៀមដៃប្រណមសោមខមាទោសចំពោះរាល់ពាក្យពេចន៍ដែលខ្ញុំព្រះករុណាខ្ញុំបាទបានថ្លែងលើសលួងកន្លងមកដែលនាំឲ្យបះពាល់ ដល់អារម្មណ៍បាទគ្រូបង្រៀននិងបងប្អូនជនរួមជាតិទូពុតជាកំហុសរបស់ព្រះករណាខ្ញុំខ្ញុំបាទដែលមិនត្រូវលើកឡើងបែបនេះឡើយក្នុងនាមខ្ញុំព្រះករណាខ្ញុំបាទដែលមានដើមកំណត់ពីត្រកូលកសិកោហើយបានរៀនសូត្រចេះដឹងពីអ្នកគ្រូលោកគ្រូខ្ញុំព្រះករណាខ្ញុំបាទពុតជាអភ័យទោសដោយសតជន ខ្ញុំពួសំដីមិនតំណងកន្លងមកខ្ញុំព្រះករណាខ្ញុំបានសង្ឃឹមថាសម្ដេចទ្រង់ឯកឧត្តមអ្នកអង្គញាឧកញ៉ាលោកជំទាវលោកលោកស្រីនាងកញ្ញាពុកម៉ែបងប្អូនជនរួមជាតិជាពិសេសអ្នកគ្រូលោកគ្រូប៉ុតជាអភ័យទោសដល់ខ្ញុំព្រះករណាខ្ញុំបាទចំពោះកំហុសឆ្គងនេះហើយខ្ញុំព្រះករណាខ្ញុំបាទនឹងព្យាយាមមិនឲ្យមានកំហុសបែបនេះ កាត់ឡើងជាថ្មីទៅឡើយខ្ញុំប្រកាសរណាខ្ញុំបាទសូមគោរពតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលសម្តេចពុកមានកតញ្ញូដ៏មានតម្លៃក្នុងការប្រាស្រ័យពៀកបិចទៅកាន់មហាជនសម្តេចពុកពិតជាមានកតញ្ញូបណ្ឌិតដែលត្រូវតែគោរពប្រនត់បាទឆ្លៀតឱកាសនេះដែរខ្ញុំប្រកាសរណាខ្ញុំបាទ សូមវង្សជូនដល់ទេវតាតាមជួយថែរ្សាសម្ដេចត្រង់ឯកដំអ្នកអង្គាអង្គាលោកជំទាវលោកលោកស្រីនាងកញ្ញាពុកម៉ែបងប្អូនជនរួមជាតិជាពិសេសអ្នកគ្រូលោកគ្រូសូមប្រកបដោយពុទ្ធពរគ្រប់ប្រការនិងសេរីសួស្ដីក្នុងឆ្នាំថ្មីប្រពៃនៃខ្មែរក្នុងគ្រាប្រទេសមានសក្កសន្តិភាព ជាំប្រ are េយមត្តទាំងអស់គ្នាមករយៈពេលចុងក្រោយនេះគឺមានការលើកឡើងបាបះពាល់អ្នកក្រនិងអ្នកមានណប្រេយមត្តណាបាទតាកតូនទៅនឹងបញ្ហានេះនោណាក៏ធ្លាប់ក្រមុននឹងទៅជាអ្នកមានគឺត្រូវឆ្លងកាត់ពីអ្នកក្រតែណោះតួជាអ្នកកាលមកមានក៏ដោយក៏ជាដូនជាតាអ្នកក៏លួបធ្វើជាអ្នកក្រដែរនេះគឺជាការប្រត់ សាយស្រឡាយអ្នកមានគឺកើតចេញពីអ្នកក្រនេះគឺជាការពុតហើយអ្នកមានចំណេះដឹងគឺបានមកពីអ្នកគ្រូលោកគ្រូជាអ្នកផ្ដាល់ចំណេះដឹងអ្វីត្បិតពួកគាត់មិនអាចមានទ្រព្យសម្បត្តិដូចយើងតាំងពីខាងមុខក៏ពុតដែរក៏ប៉ុន្តែយើងបានទទួលការទូនមានបាទការព្រៀនប្រដៅការបង្រៀនតាំងពីយើងមិនទាន់ស្គាល់អវ័យទៅអកកមិនទាន់ស្គាល់អវ័យទៅឋានលេខ1 ឬក៏លេខ0រហូតយើងមានចំណេះចម្រៀងអញ្ចឹងយើងកុំវាយប្រហាទៅកានលោកគ្រូបាទអ្នកគ្រូគ្រូបោតជ័យរបស់យើងណាកុំអីណាប្រេមណាបាទកុំអីខ្ញុំសំណុំពរក្នុងនាមខ្ញុំជាខ្មែរមួយរូបណាបងប្អូនណាគាត់សុំទោសអដែលជាការដឹងកំហុសរបស់គាត់កុំបន្តែមិនចង់ឲ្យមានរឿងរាវទាំងអស់នេះកើតឡើងបន្តទៅទៀត សង្គមថានេះគឺជាលើកចំក្រោយនៅក្នុងសង្គមកម្ពុជាដែលនិយាយតិចទីនអ្នកក្រប៉ះពាល់ដល់លោកគ្រូអ្នកគ្រូតើតោងទៅនឹងបញ្ហានេះប្រិយមិត្តបាទចូលរួមបញ្ចេកមតិច្បាស់មកអ្នកមួយផងជាចំក្រោយបាទសូមជម្រាបលា